ដាច់ឥឡូវហី30000ណា 40000 40000ណាអឺមិនបានមិនបានកូឡាយ៉ារីកាលមុនណា អី Cross អឺអាកូឡា Cross ដូចថ្លៃជាងយ៉ារី Cross ហើយ ពេញចិត្ត50000 អឺនេះ ហើយ អ្នកកន្លែងឯង មកគាត់គូក្រោយច្រៀង ស្រៀងអញ្ចឹងអឺអ្នកនៅ office ឯងទៅបើទិញយ៉ារី Cross ដែរហ្នឹងទិញមកទឹក បាទ អឺមិនសូវប្រាប់តម្លៃយើងតែបើឃើញគេបង្ហោះដូចជាខ្ទង់20000ជាង ជីក្រាស់ជីឡាន ក្រាស់ ទិញឡានថ្មី ណូមិនបានមិនបានអឺ PHEV ណា hybrid hybrid ដូច Prius យើងតែគ្រាន់វាជា generate ថ្មីពី Prius មក ប៉ុន្តែវាយូរចេញយូរហើយចេញ4ឆ្នាំហើយមែនទេ អត់ណា Yaris Cross គេទៅចេញតែទៅចេញប្រហែលជាបងប្រហែលជា2ឆ្នាំក្រុមហ៊ុន Toyota យកមកបាទពេលហ្នឹងគេចង់អឺគេធ្វើសម្ពោធអាហ្នឹងមុនបងគេយកមកគេដើម្បីវាយវាយ Lexus 4 H អីបែបហ្នឹងហើយមើល Prius តែឥឡូវវាយគេហើយដួលខ្លួនឯង ដួលអត់ទៅមានអាជីព ឃើញគេជោគជ័យ ហើយមកអួតអីលក់ខាតដូចគ្នាហ្នឹងឥឡូវលើកឡានហ្នឹងការចេញមកដូចជា40000ស្ដើងហេដូចមិនស្ដើងកាលហ្នឹងឥឡូវគេគេលក់29000មិនដែរមិនចិនមិនចិន អំបើអំបើហើយអាហ្នឹងគេលក់ផង ហឹម ក្រាស់លក់ផង ហ្នឹងហើយ គេទិញចូលមិនកដាលឬក៏ស្ដាវវិញហ្នឹងមិនចឹង ហឹមឃើញម្នាក់នោះគេថាអេឃើញម្នាក់នោះគេខមមិនណាដូចជាឡាន EV ដូចជាផន Toyota អា BC3X ចឹងហ៎គេថាអាហ្នឹងបើសិនជាលក់ខាត50%គេគេយកដោយសារម្នាក់នោះគេនិយាយមកថាអាហ្នឹងខាតលើសពី50%ដល់ពេលហើយអាអ្នកគេដើររកទិញគេថាលក់ឲ្យគេមកគេឲ្យខាតតែ20%ខាត20%ល្អងំតា5000 1000 តែខ្ញុំគិតចឹងចង់និយាយថាឡានអីមើលខាតមើលគិតចឹង ហ្នឹងហើយ ខ្ញុំចិត្តចង់និយាយចឹងឯងខ្ញុំវាថាប្រហែលហ្នឹងវាមិនលើសហ្នឹងទៀតទេ អត់ទេតទៅទៀតបើចេញម៉ូតថ្មីលើសហ្នឹងទៀត អត់ទេវាមិនអាចធ្លាក់សល់5000ទេហើយវេលាដែលទិញអាអា អូតែអញឃើញអា Prius 08 អឺ ឃើញគេផុសលក់10000តម្លាក់ពីការ៉ាស់មកដូច11000ជាង អើហ្នឹងទៅ គេថាវាចុះចុះណាវាកលសម្រាប់ ចុះដែរហ្នឹងព្រោះកាលពីប្រហែលឆ្នាំមុន14000 4 3ឆ្នាំក្រោយ